រំលាបសួរបងប្អូនអរគ្នាឥឡូវយើងវិលត្រឡប់មកជួបគ្នាសាជាថ្មីនៅក្នុងការសិក្សាមេរៀនរបស់យើងគឺមេរៀនសន្ទនាប្រចាំថ្ងៃបាទនៅក្នុងមេរៀននេះផងដែរគឺមានចំណងជើងថា Where do your parents live Where do your parents live មានន័យថាតើឪពុកម្ដាយរបស់អ្នករស់នៅទីណាបាទនេះគឺជាចំណងជើងនៅក្នុងអត្ថបទសន្ទនាមេរៀនទី30របស់យើងហើយសម្រាប់បងប្អូនដែលទើបតែចូលមកសិក្សាថ្មីកុំភ្លេចចុចពាក្យ Subscribe ហើយដាក់សញ្ញារូបកណ្ដឹងដើម្បីយើងទទួលបានមេរៀនជាបន្តទៅទៀតបាទហើយមេរៀនរបស់យើងថ្ងៃនេះគឺសំខាន់ល្អសម្រាប់បងប្អូនដែលមានបំណងចង់ចេះនិយាយភាសាអង់គ្លេសបងប្អូនអាចរៀនតាមនេះហើយមើលពីដើមរហូតដល់ចប់បងប្អូននឹងអាចមានខ្លងឃ្លាល្អសម្រាប់ជួយដល់បងប្អូនក្នុងការនិយាយភាសាអង់គ្លេសផងដែរបាទហើយជាងចូលដល់មេរៀនរបស់យើងតែម្ដងគឺលោក A បាទ លោក A នេះគាត់បាននិយាយទៅកាន់លោក B ថា Hi B are you going home this weekend Are you going home this weekend មានន័យថាសួស្តីលោក B តើលោកនឹងទៅផ្ទះនៅចុងសប្តាហ៍នេះមែនទេតើលោកនឹងទៅផ្ទះនៅចុងសប្តាហ៍នេះមែនទេលោក B ឆ្លើយតបថា No not this weekend No not this weekend ទេមិនមែនចុងសប្តាហ៍នេះទេបានន័យថាគាត់មិនមែនទៅផ្ទះនៅចុងសប្តាហ៍នេះទេបាទ I have too much work to do I have too much work to do មានន័យថាខ្ញុំមានការងារច្រើនដែលត្រូវធ្វើ too much មានន័យថាច្រើនមែនតើបាទ I have too much work to do ខ្ញុំមានការងារច្រើនណាស់ដែលត្រូវធ្វើបាទដូច្នេះក៏បានទៅផ្ទះនៅចុងសប្តាហ៍នេះទេបាទឥឡូវយើងចូលមកបន្តទៀតគឺលោក A បាទលោក A លោកបានសួរថា Where do your parents live Where do your parents live មានន័យថាតើឪពុកម្ដាយបាទ parent មានន័យថាឪពុកម្ដាយតើឪពុកម្ដាយរបស់លោករស់នៅទីណាដែរ Where do your parents live តើឪពុកម្ដាយរបស់លោករស់នៅទីណាដែរលោក B លោកឆ្លើយថា My father lives in បាត់ដំបង My father lives in បាត់ដំបងឪពុករបស់ខ្ញុំរស់នៅក្នុងខេត្តបាត់ដំបងបាទលោក A បន្តទៀតថា How about your mothers How about your mothers How about your mothers ចុះម្ដាយរបស់លោកវិញបាទយើងសំណួរហ្នឹងគឺស្មើនឹងតាមម្ដាយរបស់លោករស់នៅទីណាដែរចឹងណាបាទបាទនេះគឺគាត់ទៅសួរថា How about your mothers ចុះម្ដាយរបស់លោកវិញអញ្ចឹងលោក B លោកឆ្លើយថា My mother died 2 years ago My mother died 2 years ago បាទម្ដាយរបស់ខ្ញុំបានចែកឋានទៅអស់រយៈពេល2ឆ្នាំហើយមានន័យថាពុកម្ដាយរបស់គាត់បានចែកឋានទៅចែកឋាននោះគឺធ្វើមរណកាលស្លាប់ភាសាសាមញ្ញណាបាទម្ដាយរបស់ខ្ញុំគាត់បានស្លាប់2ឆ្នាំកន្លងផុតទៅហើយបានតែ2ឆ្នាំទៅហើយអញ្ចឹងណាបាទឥឡូវយើងចូលដល់បន្ទាប់ទៀតបាទបន្ទាប់ទៀតនេះគឺលោក A Oh I'm sorry to hear that Oh I am sorry to hear that បានន័យថាអូចូលរួមសោកស្ដាយផង I am sorry to hear that បានន័យថាជារឿងដែលយើងស្ដាប់ហើយវាជារឿងដែលយើងត្រូវចូលរួមសោកស្ដាយចំពោះការបាត់បង់អ្វីមួយរបស់នរណាម្នាក់អញ្ចឹងណាបាទ
ចឹងលោក A បន្តទៅថា Is your father still working? Is your father still working? Is your father still working? តើឪពុករបស់លោកនៅកំពុងតែធ្វើការមែនទេបើន័យថាគាត់ចង់សួរថាតើឪពុករបស់លោកនៅតែធ្វើការទេរាល់ថ្ងៃហ្នឹងគាត់នៅធ្វើការអត់ចឹងណាចឹងលោក B លោកឆ្លើយតបថា No he is retired. No he is retired. អត់ទេគាត់គឺចូលនិវត្តន៍ហើយ retire មានន័យថាចូលនិវត្តន៍បាទអញ្ចឹងលោក A បាទលោក A លោកបន្តថា Do you have any member of family here? Do you have any member of family here? តើលោកមានសមាជិកបាទ members តើលោកមានសមាជិកនៅទីនេះខ្លះទេបាទតើលោកមានសមាជិកគ្រួសារហ្នឹងនៅទីនេះខ្លះទេលោក B លោកឆ្លើយថា Yes, two of my cousins live here and my aunt and uncle live about 30 kilometers from here. Yes មកយេនមិនได้បាទខ្ញុំមាន two of my cousin បានន័យថាមានបងប្អូនជីដូនមួយចំនួន2នាក់ដែលរស់នៅទីនេះហើយពូបាទ aunt យើងប្រែថាពូហើយនឹង uncle យើងប្រែថាមីងបាទហើយពូនិងមីងរបស់ខ្ញុំគឺរស់នៅប្រហែលជា30គីឡូម៉ែត្រពីទីនេះទៅអញ្ចឹងណាបាទនេះជា clear ល្អសម្រាប់ឲ្យបងប្អូនយកទៅហ្វឹកហាត់ក៏ដូចជារៀននិយាយភាសាអង់គ្លេសclear សាមញ្ញដែលយើងធ្លាប់តែនិយាយជាភាសាខ្មែរហើយនៅពេលដែលបងប្អូនបានរៀននៅមេរៀននេះគឺយើងអាចងាយយល់ក៏ដូចជាងាយចងចាំនៅក្នុង clear ល្អយកទៅហ្វឹកហាត់បន្ថែមបាទឥឡូវយើងចូលបន្តទៀតមកបាទបន្តមកទៀតលោក A គាត់សួរថា Do you have any brothers and sisters? Do you have any brothers or sisters? តើលោកមានបងប្អូនប្រុសឬក៏បងប្អូនស្រីខ្លះដែរទេចឹងណាយើងចង់សួរគេថាមានបងប្អូនប្រុសឬក៏បងប្អូនស្រីអីទេនេះគឺយើងប្រើសំណួរនេះDo you have any brothers or sisters? តើលោកមានបងប្អូនប្រុសឬក៏បងប្អូនស្រីខ្លះទេយកលោក B លោកឆ្លើយថា Yes, I have two brothers who live in Battambang and a sister who live in Kampong Thom ចឹងលោក B លោកឆ្លើយថាបាទខ្ញុំមានបងប្អូនប្រុសបងប្អូនប្រុសស្រីហ្នឹងចំនួន2នាក់ដែរបាទហើយ I have two brother បងប្អូនប្រុសហ្នឹងចំនួន2នាក់ហើយបងប្អូនប្រុសដែល2នាក់ហ្នឹងគឺ who live គឺយើងប្រែថាដែលបាទដែលរស់នៅក្នុងខេត្តបាត់ដំបង and a sister who live in កំពង់ធំហើយមានប្អូនស្រីម្នាក់គាត់រស់នៅខេត្តកំពង់ធំបាទ and a sister who live in កំពង់ធំអញ្ចឹងលោក A លោកបន្តទៀតថា Do you see them a lot? Do you see them a lot? តើលោកបានជួបពួកគេនឹងញឹកញាប់ទេបានជួបឃើញពួកគេនឹងច្រើនដែរទេលោក B លោកឆ្លើយថា not too much មានន័យថាមិនច្រើនទេណា Usually just on holidays មានន័យថាជួនកាលទាល់តែថ្ងៃឈប់សម្រាកអីចឹងណា
តែថ្ងៃជួបសម្រាប់អីបានជួបព្រោះរវល់ការងាររវល់ការសិក្សាអីចឹងមិនសូវជាបានជួបញឹកញាប់ទេទោះតែថ្ងៃសម្រាប់ holiday គឺជាថ្ងៃឈប់សម្រាកបាទហើយមេរៀននេះសង្ឃឹមថានឹងបានប្រយោជន៍សម្រាប់បងប្អូនអរគ្នាហើយបងប្អូនដែលមិនទាន់បានចុចពាក្យ subscribe សូមចុចម្នាក់មួយដើម្បីយើងបានចែករំលែកក៏ដូចជាផ្ដល់នៅ share បាទបងប្អូនអាចចុច subscribe ហើយ like comment ផ្សេងដើម្បីក៏ដូចជា share ចែករំលែកដល់បងប្អូនអរគ្នាដែលគាត់មិនទាន់បានឃើញវីដេអូនេះបាទហើយវីដេអូទី30នេះគឺយើងសន្មតថានឹងចប់តែប៉ុណ្ណេះបាទបងប្អូនកុំភ្លេចតាមដានរៀននៅមេរៀនទី31ទាំងអស់គ្នានៅថ្ងៃស្អែកទៀតបាទគណៈពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលាបាទ